ព្រៃមតុរិទស្សនិកជនជាទីមេត្រីព្រះអគិជ័យកិលាបានដង្ហែមកកាន់មាតុភូមិកម្ពុជាយើងហើយនៅព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2023នេះព្រះអគិជ័យកិលាសម្រាប់ព្រឹត្តិការណ៍នៃការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023បានវិលត្រឡប់មកដល់មាតុភូមិកម្ពុជាយើងហើយដោយបានទទួលពីប្រទេសឡាវតាមច្រកទ្វារព្រំដែនអន្តរជាតិត្រពាំងក្រៀលនងណុកខៀនខេត្តស្ទឹងត្រែងបន្ទាប់ពីប្រារព្ធពិធីដង្ហែនៅក្នុងខេត្តស្ទឹងត្រែងព្រះអគិជ័យកិលានឹងត្រូវបន្តដំណើរឆ្លងកាត់ខេត្តក្រចេះត្បូងឃ្មុំកំពង់ចាមខេត្តកណ្ដាលហើយចូលទៅកាន់វិមានឈ្នះឈ្នះក្បួនដង្ហែនៅក្នុងរាជធានីភ្នំពេញនឹងចាប់ផ្ដើមនៅថ្ងៃទី29និងបន្តជុំវិញបឹងទន្លេសាបរួចវិលចូលមកកាន់រាជធានីភ្នំពេញវិញនៅថ្ងៃទី20ថ្ងៃទី5ខែឧសភាសូមបងប្អូនចូលរួមគាំទ្រលើកទឹកចិត្តអ្នកកីឡាជាតិយើងឲ្យបានផុសផុលជាមួយនឹងឥរិយាបថសុភាពរាបសារថ្លៃថ្នូរប្រកបទៅដោយសីលធម៌សុជីវធម៌និងសណ្ដាប់ធ្នាប់របៀបរៀបរយដើម្បីរួមចំណែកលើកមុខមាត់ជាតិនៅក្នុងនាមជាម្ចាស់ផ្ទះទាំងអស់គ្នាកាលពីថ្ងៃទី22ខែមីនាហើយបានរៀបចំពិធីដង្ហែតាមបណ្ដាប្រទេសក្នុងតំបន់ដោយផ្ដើមចេញពីប្រទេសវៀតណាមហ្វីលីពីនឥណ្ឌូនេស៊ីទីម័រខាងកើតម៉ាឡេស៊ីសិង្ហបុរីថៃមីយ៉ាន់ម៉ារហូតដល់ប្រទេសឡាវគឺជាប្រទេសចុងក្រោយគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលក្បួនដង្ហែនេះត្រូវឆ្លងកាត់លើកលែងតែប្រទេសប្រ៊ុយណេដែលជាប់បន្ទាត់ម៉ាដុនដែលមិនអាចទទួលរៀបចំបានពិធីទទួលព្រះអគិជ័យកីឡានិងភ្លើងគប់កីឡាស៊ីហ្គេមគឺធ្វើឡើងក្នុងខេត្តស្ទឹងត្រែងនៅច្រកព្រំដែនកម្ពុជាឡាវបន្តមកទៀតនឹងបន្តឆ្លងកាត់ខេត្តក្រចេះកំពង់ចាមកណ្ដាលនិងចូលទៅរាជធានីភ្នំពេញហើយបន្តដង្ហែតាមបណ្ដាខេត្តជុំវិញបឹងទន្លេសាបផងដែរនិងចូលកាន់រាជធានីភ្នំពេញនៅថ្ងៃប្រារព្ធពិធីសូមជម្រាបជូនផងដែរថាកីឡាស៊ីហ្គេមលើកទី32អាស៊ានប៉ារ៉ាហ្គេមលើកទី12ប្រទេសកម្ពុជាគឺជាម្ចាស់ផ្ទះនិងប្រារព្ធពិធីបើកជាផ្លូវការនៅពហុកីឡដ្ឋានជាតិមរតកតេជោនៅរាជធានីភ្នំពេញនៅថ្ងៃទី5ខែឧសភាខាងមុខនេះជាមួយគ្នានេះក៏អនុញ្ញាតឲ្យអ្នកចូលរួមទស្សនាដែលឥតគិតថ្លៃការមិនយកថ្លៃចំពោះគណៈប្រតិភូបរទេសដែលចូលរួមនិងការមិនយកថ្លៃលើការផ្តល់សិទ្ធិផ្សព្វផ្សាយព័ត៌មានកីឡាទាំងក្នុងនិងក្រៅប្រទេសផងដែរ